្រណោះណាស់សពអាកាសយានិកទាំង2រូបត្រូវបានបូជាឲ្យនៅកន្លែងកើតហេតុក្រោយការដឹកជញ្ជូនមានការលំបាកសពអាកាសយានិកទាំង2រូបដែលបានពលីនៅក្នុងបេសកកម្មវឹកវើនហើយបានជួបនៅឧបតហេតុធ្លាក់ឧបធម្មភេជ្ជៈកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024កន្លងទៅនេះត្រូវបានសម្រេចបូជានៅទីតាំងកើតហេតុខាងលើតែម្ដងពោលគឺបូជាសពនឹងធ្វើឡើងនៅថ្ងៃទី1ខែសីហាឆ្នាំ2024ក្រោយមានឯកភាពយល់ព្រមពីសំណាក់ក្រុមគ្រួសាររបស់អាកាសយានិកទាំងពីរបើតាមនាយដំស្នេហ៍អចរិតបានអ្នកដឹងថាមូលហេតុដែលនាំឲ្យមានការបូជាសាកសពនៅទីតាំងកើតហេតុខាងលើមិនបញ្ជូនមកភ្នំពេញដោយសារស្ថានភាពអាកាសធាតុពេលនេះមានភ្លៀងធ្លាក់ខ្លាំងពេកពិបាកក្នុងការដឹកជញ្ជូនសពដែលធ្វើឲ្យប្រើប្រាស់ពេលវេលា7ទៅ8ថ្ងៃឯណោះម្យ៉ាងទៀតភូមិសាស្ត្រដែលត្រូវឆ្លងកាត់ក៏មានជ្រោះជ្រៅចំណែកឯកងកម្លាំងដឹកជញ្ជូនក៏មានសភាពទ្រុឌទ្រោមផងដែរទោះយ៉ាងណាការបូជាសពនឹងប្រព្រឹត្តទៅតាមប្រពៃណីដោយមានអាចារ្យនិងការរៀបចំផ្សេងផ្សេងហើយអាកាសយានិកទាំងពីររូបនឹងបញ្ជូនមកភ្នំពេញដើម្បីប្រារព្ធពិធីបុណ្យតាមប្រពៃណីឲ្យស័ក្តិសមនឹងកិត្តិយសនៅថ្ងៃទី1ខែមេសានេះគូបញ្ជាក់ផងដែរថាឧត្តមភិរិច្ចយោធា79លេខ MH912 និងអាកាសយានិកពីររូបដែលបានបាត់តាក់ទងពីបញ្ជាពីទីបញ្ជាការកងទ័ពអាកាសនៅក្នុងភូមិសាស្ត្រជួរភ្នំក្រវាញស្ថិតនៅខេត្តពោធិ៍សាត់និងខេត្តកោះកុងកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024កន្លងទៅហើយក្រុមកម្លាំងសង្គ្រោះបានរកឃើញនៅថ្ងៃទី29ខែកក្កដាឆ្នាំ2024នៅត្រង់ចំណុចលើខ្នងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់ដោយប្រើរយៈពេលនៃការរុករក17ថ្ងៃមកហើយ